បីសាច់លើកផ្លូវបញ្ជាខ្លាញ់ម៉ាច់រូបប្រុសហ៊ានពួកក្បាលបញ្ជាយើងមិនដែលជាប់ដៃគុំត្រជាមាត់ភ្លើងចិត្តងុំតែខ្លួនជានេះលោកយករបស់មយ៉ាងអ្នកពីជុំអានពីគ្នាទោះគាត់ក៏ជួបក៏នៅតែពួកខ្លួនទៅទៀតលោកបាច់ទាំងតាទៅពួកដែលគៀនគាត់មើលដល់ស្រោមដៃទុកតែខ្ញុំមើលឡើងទៅលើតតពួកអ្នកលេងគេចាប់គេចងរៀងគេចដល់ឯងជីវិតទៅផ្លូវដើរតត្រឹមជាដៃចាក់ស្ដាប់ក៏លែងបបមួយក៏ផាហើយគេមើលពួកអ្នកលេងលើកដៃឡើងលើកពោះទាំងពីរចៃសរជុំមកគួរក្បាលក្រវិផ្លូវ